Hallelujah ដោយសារភាពស្មោះត្រង់របស់អស់លោកបងប្អូនទាំងអស់គ្នាដោយការអស់លោកបងប្អូនទាំងអស់គ្នាទុកចិត្តព្រះអង្គហើយធ្វើតាមព្រះអង្គតាមរយៈដង្វាយរបស់យើងមានកិច្ចការជាច្រើនដែលនៅថ្ងៃនេះខ្ញុំចង់បង្ហាញទៅដល់អស់លោកបងប្អូនទាំងអស់គ្នាអំពីសេចក្តីស្មោះត្រង់របស់អស់លោកបងប្អូនទាំងអស់គ្នា Amen Hallelujah អស់លោកបងប្អូនតាមពិតនៅពេលបើសិនបើយើងសិក្សាព្រះបន្ទូលព្រះអង្គបើយើងសិក្សាព្រះបន្ទូលព្រះអង្គយើងអាចអាននៅក្នុងព្រះគម្ពីរសញ្ញានចាស់ហើយយើងអាចអានបានខ្លះនៅក្នុងសញ្ញានថ្មីហើយបន្តមកទៀតបើសិនបើយើងអាចចាប់ផ្ដើមអាននៅក្នុងសពុតរបស់សាវកពូលហើយនិងសាវកផ្សេងផ្សេងទៀតដែលបានសរសេរលើកទឹកចិត្តទៅដល់ក្រុមជំនុំផ្សេងផ្សេងអស់លោកបងប្អូនប្រកាសជាអរគុណព្រះអង្គខ្លាំងមែនទែនដែលយើងមានអាយុយើងមានជីវិតរស់នៅក្នុងសម័យកាលនេះអេមែនហើយសម័យកាលនេះសម្រាប់ខ្ញុំចាត់ទុកថាជាសម័យកាលមួយដែលរំភើបជាសម័យកាលមួយដែលល្អជាសម័យកាលមួយដែលយើងមានឱកាសឃើញកិច្ចការរបស់ព្រះអង្គធ្វើការច្រើនជុំវិញពិភពលោកហើយក៏ជាសម័យកាលមួយដែលបច្ចេកវិទ្យាមានគ្រប់ទីកន្លែងទាំងអស់ស្អីដែលកើតឡើងនៅផ្នែកម្ខាងទៀតនៃផែនដីត្រូវបានគេផ្សព្វផ្សាយមកហើយយើងអាចមើលផ្ទាល់នៅលើទូរស័ព្ទដៃរបស់យើងឬមួយទៅលើកុំព្យូទ័ររបស់យើងឬមួយក៏ទៅលើឧបករណ៍ផ្សេងផ្សេងទៀតដែលយើងមានសម្រាប់ចែកចាយព័ត៌មាននិងទទួលព័ត៌មានយើងពិតជារស់ក្នុងសម័យកាលមួយដែលសម័យកាលដែលជឿនលឿនដែលក្នុងប្រវត្តិសាស្ត្រដែលក្នុងប្រវត្តិសាស្ត្រនៃផែនដីអត់ដែលមានអត់ដែលមានសូមទះដៃឲ្យអរគុណព្រះអង្គដែលយ៉ាងហោចណាស់យើងរស់នៅក្នុងសម័យកាលនេះអេមែននៅក្នុងសម័យកាលនេះផងដែរខ្ញុំផ្ទាល់បានមានអភ័យឯកសិទ្ធបានជួបជាមួយបងប្អូនរបស់យើងច្រើនហើយមានក្រុមជំនុំមួយចំនួនដែលនៅក្នុងទីតាំងទាំងអស់នេះដែលខ្ញុំនឹងប្រាប់ទៅអស់លោកបងប្អូនអស់គ្នាមានទីតាំងមួយចំនួនធំដែលខ្ញុំបានផ្ទាល់បានទៅដល់ទីតាំងរបស់គាត់ទៅមើលកិច្ចការដែលព្រះជាម្ចាស់ធ្វើការនៅក្នុងជីវិតរបស់គាត់ខ្ញុំបានមានកិត្តិយសដើម្បីជួបមួយបងប្អូនដែលជាអ្នករួមជំនឿរបស់យើងនៅប្រទេសសង្ហបុរីច្រើនជាមួយនឹងអ្នកដឹកនាំមកពីក្រុមជំនុំផ្សេងៗមកពីប៉ុនកិច្ចផ្សេងៗដែលឆ្លាញ់ព្រះអង្គដែលបម្រើព្រះអង្គហើយយើងឃើញការអស្ចារ្យនៅសង្ហបុរីដូចទាំងនៅម៉ាឡេទាំងនៅហ្វីលីពីនទាំងនៅវៀតណាមទាំងនៅតៃវ៉ាន់ទាំងនៅចិនផ្ទាល់ទាំងនៅសហរដ្ឋអាមេរិកកាណាដាអឺរ៉ុបអេស៊ូពីមីយ៉ាន់ម៉ាសំទោសហើយម្សិលមិញខ្ញុំបាទតើមានឱកាសជជែកគ្នាជាមួយនឹងគ្រូកងវិលថៃ2នាក់អំពីកិច្ចការដែលព្រះអង្គកំពុងតែធ្វើនៅក្នុងស្រុកទេសរបស់គាត់មានកន្លែងផ្សេងទៀតដែលខ្ញុំបានលឺប៉ុន្តែខ្ញុំអត់ដែរបានជួបជាមួយអ្នកដឹកនាំឬក៏អត់ដែរបានទៅដល់ទីនោះផ្ទាល់ប៉ុន្តែកន្លែងដែលខ្ញុំបានប្រាប់អស់លោកបងប្អូនទាំងអស់គ្នាជាកន្លែងដែលខ្ញុំបានលឺហើយកន្លែងភាកច្រើនខ្ញុំបានចុះទៅដល់ទីនោះផ្ទាល់ដើម្បីឃើញអំពីកិច្ចការដែលព្រះជាម្ចាស់ធ្វើជុំវិញផែនដីជុំវិញផែនដីយើងរស់នៅក្នុងសម័យកាលមួយដែលព្រះអង្គធ្វើការគ្រប់ទីកន្លែងខ្ញុំសូមអស់លោកបងប្អូនពិចារណាមើលតិចពីសម័យសញ្ញានចាស់ព្រះអង្គប្រើប្រាស់មនុស្សច្រើនមែនទែនប៉ុន្តែក្នុងយុគសម័យផ្សេងគ្នាហើយភាគច្រើនព្រះអង្គប្រើប្រាស់ពួកគេមួយទីតាំងម្ដងមួយទីតាំងម្ដងមួយពេលវេលាម្ដងមួយពេលវេលាម្ដងរហូតមកដល់សម័យព្រះយេស៊ូវគ្រីស្ទព្រះអង្គនៅតែតំបន់កាលីលេព្រះអង្គនៅតែតំបន់ស្រុកយូដាព្រះអង្គនៅតំបន់ស្រុកសាម៉ារីនិយាយមួយម៉ាត់ឲ្យខ្លីព្រះអង្គធ្វើដំណើរដោយថ្មើរជើងសម័យនោះអត់មានម៉ូតូអត់មានឡានឡើយដូច្នេះព្រះអង្គធ្វើដំណើរថ្មើរជើងហើយព្រះអង្គធ្វើដំណើរតែប្រមាណគីឡូជុំព័ទ្ធជុំវិញហ្នឹងឯងហើយព្រះអង្គមានព្រះបន្ទូលទៅកាន់ពួកសិស្សរបស់ព្រះអង្គថាព្រះអង្គទៅប្រសើរជាងព្រះអង្គនៅពីព្រោះមកដល់សប្តាហ៍នេះអស់លោកបងប្អូនហើយនឹងខ្ញុំចាប់ដើមយល់យើងអាចយល់បានច្បាស់ថា
ព្រះអង្គទៅប្រសើរជាងព្រះអង្គនៅដោយសារព្រះអង្គបញ្ជូនព្រះវិញ្ញាណដ៏វិសុទ្ធហើយព្រះអង្គតាមរយៈព្រះវិញ្ញាណដ៏វិសុទ្ធព្រះអង្គធ្វើការគ្រប់ទីកន្លែងទាំងអស់នៅក្នុងពេលតែមួយអេមែនព្រះអង្គអាចធ្វើការអស្ចារ្យនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ព្រះអង្គអាចធ្វើការនៅក្នុងទ្វីបអាស៊ីព្រះអង្គអាចធ្វើនៅអាស៊ីបូព៌ាព្រះអង្គអាចធ្វើការនៅទ្វីបអឺរ៉ុបព្រះអង្គអាចធ្វើការនៅទ្វីបអាមេរិកព្រះអង្គធ្វើការនៅទ្វីបអាហ្វ្រិកព្រះអង្គអាចធ្វើការនៅទ្វីបអូស្ត្រាលីនិងទ្វីបផ្សេងៗទៀតព្រះអង្គជាព្រះតែមួយអង្គដដែលដែលព្រះអង្គធ្វើការនៅក្នុងស្រុកខ្មែរអេមែនហើយព្រះអង្គកំពុងតែសាងសង់ក្រុមជំនុំរបស់ព្រះអង្គខ្ញុំសូមអានអត្ថបទគម្ពីរមួយក្នុងសភុកិច្ចការជំពូកទី1ខទី8ប៉ុន្តែអ្នករាល់គ្នានឹងទទួលឫទ្ធានុភាពមួយគឺឫទ្ធានុភាពនៃព្រះវិញ្ញាណដ៏វិសុទ្ធមកសន្ធិដ្ឋលើអ្នករាល់គ្នាអ្នករាល់គ្នានឹងធ្វើជាបន្ទាល់របស់ខ្ញុំនៅក្នុងស្រុកយេរូសាឡិមក្នុងស្រុកយូដាទាំងមូលស្រុកសាម៉ារីនិងរហូតដល់ដាច់ស្រយាលនៃផែនដីព្រះអង្គថាព្រះអង្គនឹងបំពេញព្រះអង្គនឹងចាក់បង្ហូរព្រះវិញ្ញាណរបស់ព្រះអង្គធ្វើការអស្ចារ្យនៅក្នុងជីវិតរបស់យើងដើម្បីឲ្យយើងជាបន្ទាល់ដួងប្រហារតីព្រះអង្គមិនមែនគ្រាន់តែយាងមកដើម្បីសង្គ្រោះមនុស្សដែលនៅក្នុងសម័យនោះតាមមួយផ្លែតប៉ុណ្ណឹងប៉ុន្តែព្រះអង្គបានយាងមកសង្គ្រោះមនុស្សគ្រប់រូបទាំងអស់ទាំងសម័យហ្នឹងហើយសម័យបន្ទាប់ក្រោយមកទៀតរួមទាំងសម័យយើងហើយនិងសម័យខាងមុខទៀតប៉ុន្តែព្រះអង្គធ្វើការនាំនៅការសង្គ្រោះនេះតាមរយៈសាវករបស់ព្រះអង្គតាមរយៈកូនរបស់ព្រះអង្គជាមនុស្សដែលពេញវ័យនៅក្នុងព្រះអង្គជាមនុស្សដែលព្រះអង្គនឹងធ្វើការក្នុងជីវិតរបស់ពួកគេដើម្បីឲ្យពួកគេជាសាក្សីរស់ចំពោះអ្នកដតីផ្សេងទៀតដែលអត់ដែលមានឱកាសអានព្រះគម្ពីរដែលអត់ទាន់ស្គាល់ព្រះអង្គនៅឡើយតាមរយៈជីវិតគេឃើញថាព្រះអង្គពិតជាព្រះដែលមានប្រជញ្ញគង់នៅដូច្នេះព្រះអង្គគាត់ប្រហារតីធ្វើការអស្ចារ្យនៅក្នុងជីវិតរបស់មនុស្សម្នាក់ម្នាក់ដែលជាកូនរបស់ព្រះអង្គដែលជាសិស្សរបស់ព្រះអង្គហើយខ្ញុំសូមប្រាប់អស់លោកបងប្អូនអស់គ្នាថាអត្ថបទគម្ពីរនេះហើយជាអត្ថបទគម្ពីរដែលនាំឲ្យនិមិត្តរបស់ក្រុមជំនុំជីវិតថ្មីបានប្រសូតជារូបរាងបានកើតចេញជារូបរាងនិមិត្តនៃក្រុមជំនុំជីវិតថ្មីមិនមែនជានិមិត្តមួយដែលអ្នកដឹកនាំម្នាក់នៅក្នុងក្រុមជំនុំជីវិតថ្មីសាប់កេងសុកសុកភ្ញាក់ឡើងបាននិមិត្តនឹងហើយគ្រាន់តែសរសេរធ្វើម៉េចឲ្យមានកុំឲ្យអត់មានអត់ទេប៉ុន្តែយើងជឿថាជានិមិត្តដែលព្រះជាម្ចាស់ត្រាស់ហៅក្រុមជំនុំជីវិតថ្មីឲ្យធ្វើអេមែនថ្ងៃនេះជាថ្ងៃដែលខ្ញុំប្រកាសនិមិត្តហើយក៏ជាថ្ងៃដែលខ្ញុំចង់អបអរសាទរអំពីកិច្ចការមួយចំនួនដែលយើងបានសម្រេចស្របតាមនិមិត្តរបស់យើងផងដែរអេមែនខ្ញុំសូមអាននិមិត្តរបស់យើងហើយនិមិត្តនេះអស់លោកបងប្អូនអាចឃើញនៅជញ្ជាំងរបស់ក្រុមជំនុំជីវិតថ្មីនៅកន្លែងផ្សេងៗទៀតនៅក្នុងក្រុមជំនុំជីវិតថ្មីយើងតែងតែដាក់និមិត្តក្រុមជំនុំជីវិតថ្មីនៅខាងមុខជានិច្ចគឺដើម្បីដាំក្រុមជំនុំសម្ព័ន្ធមេត្រីថ្មីមួយដ៏ធំនៅក្នុងទីក្រុងភ្នំពេញដែលជាឥទ្ធិពលវិជ្ជមានលើវិស័យសាសនាការអប់រំនយោបាយទំនាក់ទំនងក្នុងសង្គមជំនួញកីឡាសិល្បៈនិងប្រព័ន្ធផ្សព្វផ្សាយនិងក្នុងសង្គមកម្ពុជាហេតុអីបានជាយើងជឿជាក់ថាយើងដាក់ពាក្យថាដាំក្រុមជំនុំសម្ព័ន្ធមេត្រីថ្មីមិនបានដាក់ថាដាំក្រុមជំនុំសម្ព័ន្ធមេត្រីចាស់យើងដាក់បញ្ជាក់ពាក្យថាក្រុមជំនុំសម្ព័ន្ធមេត្រីថ្មីពីព្រោះជាក្រុមជំនុំដែលព្រះអង្គក៏ប្រហារតីនឹងដាំជាក្រុមជំនុំរបស់ព្រះអង្គជាក្រុមជំនុំដែលរស់នៅក្នុងសម័យកាលនៃព្រះវិញ្ញាណដ៏វិសុទ្ធជាក្រុមជំនុំដែលមិនមែនគ្រាន់តែទទួលការសង្គ្រោះប៉ុន្តែជាក្រុមជំនុំដែលរស់នៅពោពេញទៅដោយរាធានុភាពដែលមកពីព្រះអង្គជាក្រុមជំនុំដែលរស់នៅដូចនៅក្នុងសភុកិច្ចការនោះគឺជាគំរូនៃក្រុមជំនុំសម្ព័ន្ធមេត្រីថ្មីយើងដាក់សម្ព័ន្ធមេត្រីថ្មីពីព្រោះយើងតែងតែចង់រំលឹកអំពីអស់លោកបងប្អូនអស់គ្នាថា
ព្រះអង្គគាត់ប្រហារតីធ្វើការថែមទៀតក្នុងជីវិតរបស់យើងប្រហែលជាមកដល់ប៉ុណ្ណេះយើងថាយើងអរគុណព្រះអង្គប៉ុណ្ណឹងក៏បានដែរតាមពិតព្រះអង្គមានថែមទៀតព្រះអង្គចង់ធ្វើការអស់ក្នុងជីវិតអស់លោកបងប្អូនថែមទៀតផងដែរអេមែនហេតុអីបានយើងដាក់ថាដល់ធំនៅក្នុងទីក្រុងភ្នំពេញពីព្រោះក្រុមជំនុំសម្ព័ន្ធមេត្រីថ្មីប្រសិនបើយើងបានមើលឲ្យច្បាស់លាស់ក្នុងសភកិច្ចការជំពូកទី2ចាប់តាមតាំងពីជំពូកទី1ព្រះអង្គប្រាប់ថាព្រះអង្គនឹងចាក់បង្ហូរព្រះវិញ្ញាណដ៏វិសុទ្ធជំពូកទី2ព្រះអង្គចាប់ដើមបំពេញសាវករបស់ព្រះអង្គដោយព្រះវិញ្ញាណដ៏វិសុទ្ធពួកសិស្សរបស់ព្រះអង្គនៅទីនោះបានចាប់ដើមពុពេញទៅដោយឫទ្ធានុភាពដែលមកពីព្រះអង្គ120នាក់បានពុពេញទៅដោយឫទ្ធានុភាពរបស់ព្រះអង្គថ្ងៃនោះទីបន្ទាល់ការអស្ចារ្យកើតមានឡើងមនុស្ស 3,000 នាក់ផ្សេងទៀតបានទទួលការសង្គ្រោះទទួលពិធីជាមួយទឹកដោយសារមនុស្ស120នាក់ជំពូកទី4យើងចាប់ដើមឃើញក្រុមជំនុំចាប់ដើមថែមឡើងមាន 4,000 អ្នកថែមជំពូកទី5ហើយយើងឃើញមានមនុស្សថែមទៀតជំពូកទី6យើងឃើញចាប់ដើមមានក្រុមអ្នកជឿចាប់ដើមចូលរួមជាមួយនឹងក្រុមសាវកអ្នកជឿថ្មីចូលរួមជាមួយនឹងក្រុមសាវកថែមទៀតដូច្នេះយើងអត់ជឿថាក្រុមជំនុំសម្ព័ន្ធមេត្រីថ្មីជាប្រភេទក្រុមជំនុំដែលតូចហើយខ្ញុំយល់ស្របជាមួយនឹងអស់លោកបងប្អូនមួយចំនួនខ្លះខ្ញុំមិនយល់ស្របទាំងស្រុងទេអ្នកខ្លះថាក្រុមជំនុំធំពេកយើងអត់ស្គាល់គ្នាអញ្ចឹងក៏មានក្រុមជំនុំធំមានតូចបានហើយខ្ញុំអត់ឃើញគំរូនឹងក្នុងព្រះគម្ពីរផងចំណុចដែលខ្ញុំយល់ស្របថាចេះក្រុមជំនុំកាន់តែធំគឺស្របតាមបំណងព្រះហឫទ័យព្រះអង្គប៉ុន្តែពេលដែលក្រុមជំនុំរីកកាន់តែធំក្រុមជំនុំត្រូវបង្កើតឲ្យមានសហគមន៍តូចៗកាន់តែច្រើនខ្ញុំអត់ជឿថាក្រុមជំនុំកាន់តែធំហើយគ្រាន់តែរីកធំទៅប៉ុន្តែអត់មានបង្កើតសហគមន៍កាន់តែតូចតូចឲ្យបានច្រើនខ្ញុំអត់ជឿទេខ្ញុំជឿជាក់ថាក្រុមជំនុំព្រះអង្គគាត់ប្រតិធ្វើការអស់ចាច្រើនប៉ុន្តែព្រះអង្គគាត់ប្រហារតិឲ្យក្រុមជំនុំជួបជុំគ្នាតូចតូចផងដែរយើងឃើញគំរូនេះនៅក្នុងព្រះគម្ពីរគ្រឹះបរិស័ទជួបជុំគ្នានៅតាមសាលាប្រជុំបន្ទាប់មកទៀតគ្រឹះបរិស័ទជួបជុំគ្នានៅតាមផ្ទះដើម្បីរួមប្រកបហើយនេះជាអ្វីដែលក្រុមជំនុំជីវិតថ្មីធ្វើក្រុមជំនុំជីវិតថ្មីជួបជុំគ្នាជាធំប៉ុន្តែយើងក៏មានក្រុមកោសិកាដើម្បីអស់លោកបងប្អូនបានជួបជុំគ្នាដើម្បីអស់លោកបងប្អូនអាចអធិដ្ឋានឲ្យគ្នាដើម្បីអស់លោកបងប្អូនអាចសិក្សាព្រះបន្ទូលរបស់ព្រះអង្គរួមគ្នាដើម្បីអស់លោកបងប្អូនស្គាល់សុខទុក្ខគ្នាទៅវិញទៅមកហើយអាចរួមរស់ជាមួយគ្នាជាបងប្អូននៅក្នុងព្រះកាយព្រះគ្រីស្ទអេមែនដូច្នេះព្រះអង្គអត់គាប់ប្រហារតែឲ្យយើងគ្រាន់តែរីកចម្រើនចំនួនឡើងឆ្កេះឆ្កាប៉ុន្តែអត់មានរបៀបគង្វាលថែរក្សាក្រុមជំនុំជីវិតថ្មីជ្រើសរើសយកក្រុមកោសិកាគឺជារបៀបគង្វាលថែរក្សាអញ្ចឹងបានមានអស់លោកបងប្អូនមួយចំនួននៅពេលដែលគាត់ជួបទុក្ខលំបាកមួយគាត់ជួបបញ្ហាមួយក្នុងជីវិតរបស់គាត់ខ្ញុំតែងទៅសួរថាអ្នកណាគេដែលជាប្រធានក្រុមកោសិកាគាត់ឬអ្នកណាគេជាសមាជិកក្រុមកោសិកាដែលគាត់នៅជាមួយពីព្រោះខ្ញុំដឹងថានៅពេលដែលគាត់ស្ថិតក្នុងក្រុមកោសិកាមួយប្រធានក្រុមកោសិកានិងសមាជិកនៅក្នុងក្រុមកោសិកានោះនឹងព្យាយាមជួយគាត់តាមលទ្ធភាពដែលគេអាចធ្វើបានគេនឹងចូលរួមអធិដ្ឋានជាមួយគាត់គេនឹងដឹងអំពីសុខទុក្ខរបស់គាត់ហើយយើងឃើញគំរូនេះនៅក្នុងព្រះគម្ពីរដូច្នេះក្នុងក្រុមជំនុំជីវិតថ្មីយើងចង់បានគំរូដូចក្រុមជំនុំសម្ព័ន្ធមេត្រីថ្មីយើងអត់ចង់ដាក់ដែនកំណត់ឲ្យព្រះជាម្ចាស់អេមែនជាក្រុមជំនុំសម្ព័ន្ធមេត្រីថ្មីគឺជាក្រុមជំនុំដែលមានឥទ្ធិពលវិជ្ជមានទៅលើគ្រប់វិស័យទាំងអស់នៅក្នុងសម័យនោះមិនថាមនុស្សដែលធ្វើការជាពេទ្យមិនថាមនុស្សធ្វើការជាគ្រូបង្រៀនមិនថាអ្នកដឹកនាំសូម្បីអ្នកដឹកនាំសាសនាផ្សេងៗទៀតសូម្បីអ្នកដឹកនាំខាងផ្នែកមន្ត្រីរាជការក៏ដោយនៅសម័យនោះយើងឃើញថាគ្រឹះបរិស័ទបាននាំការសង្គ្រោះទៅដល់ពួកគាត់ទាំងអស់លោកបងប្អូនប្រមាណអ្នកថាពួកគាត់ក៏ត្រូវការការសង្គ្រោះដូចយើងដែរអេមែន
មនុស្សលោកដូចគ្នាយើងមានតំណែងផ្សេងពីគ្នាតួនាទីផ្សេងផ្សេងពីគ្នានៅក្នុងសង្គមប៉ុន្តែយើងត្រូវការព្រះសង្គ្រោះយើងត្រូវការព្រះលោហិតនៃព្រះជាម្ចាស់សង្គ្រោះយើងឲ្យរួចផុតពីបាបតដែលហើយតាមរយៈឥទ្ធិពលនេះសង្គមត្រូវបានផ្លាស់ប្រែព្រះអង្គក៏ប្រហារតីផ្លាស់ប្រែស្ថានភាពនៅក្នុងទីក្រុងរបស់យើងព្រះអង្គក៏ប្រហារតីផ្ដល់ពរទៅដល់ប្រទេសជាតិរបស់យើងទាំងអស់គ្នាប៉ុន្តែរបៀបមួយដែលព្រះអង្គផ្ដល់ពររបៀបមួយដែលព្រះអង្គនាំផលវិជ្ជមានចូលទៅក្នុងសង្គមជាតិមួយគឺព្រះអង្គធ្វើតាមរយៈមនុស្សហើយព្រះអង្គក៏ប្រហារតីឲ្យមនុស្សនាំព្រះអង្គចូលទៅក្នុងសង្គមនោះព្រះអង្គក៏ប្រហារតីឲ្យមនុស្សនាំព្រះអង្គចូលទៅក្នុងវិស័យនោះនៅពេលដែលមនុស្សដែលនៅក្នុងវិស័យនោះមានព្រះអង្គមនុស្សដែលនៅក្នុងវិស័យនោះនឹងបម្រើកិច្ចការនោះដោយពឹងផ្អែកស្របតាមលក្ខណៈរបស់ព្រះអង្គតាមរបៀបរបស់ព្រះអង្គហើយប្រសិនបើមនុស្សដែលនៅក្នុងវិស័យនោះពឹងផ្អែកព្រះបន្ទូលព្រះអង្គនឹងសម្រេចចិត្តតាមរបៀបរបស់ព្រះអង្គលទ្ធផលនឹងបានដូចព្រះអង្គបានគ្រោងទុកអេមែនពេលខ្លះយើងជាគ្រូបរិស័ទយើងតែងតែមានលក្ខណៈមួយយើងថាព្រះអង្គទូបង្គំចង់ឃើញការនេះឲ្យកើតមានឡើងល្អអធិដ្ឋានហើយនាំព្រះបន្ទូលព្រះអង្គទៅនោះដែរអេមែនមួយផ្នែកទៀតនៃនិមិត្តរបស់ក្រុមជំនុំជីវិតថ្មីគឺដាំសុំទោសក្រុមជំនុំជីវិតថ្មីភ្នំពេញជាគំរូនិងជាមណ្ឌលផ្ដល់ធនធានក្នុងការដាំក្រុមជំនុំនៅតាមបណ្ដាខេត្តក្រុងនៃប្រទេសកម្ពុជាដែលមានទស្សនវិស័យនិងមូលដ្ឋានគ្រឹះដូចគ្នាបញ្ជូនជនជាតិកម្ពុជាធ្វើជាបេសកជនទៅកាន់ប្រទេសផ្សេងទៀតហេតុអីបានជាយើងមាននិមិត្តមួយទៀតថាក្រុមជំនុំនៅទីក្រុងភ្នំពេញជាគំរូហើយជាមណ្ឌលផ្ដល់ធនធានដើម្បីដាំក្រុមជំនុំទៅតាមបណ្ដាខេត្តក្រុងផ្សេងៗទៀតដែលមានទស្សនវិស័យហើយមូលដ្ឋានគ្រឹះដូចគ្នាឬនិយាយមួយម៉ាត់ឲ្យខ្លីថាកូពីពីភ្នំពេញយកទៅដាក់នៅតាមបណ្ដាខេត្តទៅតាមទីកន្លែងផ្សេងៗមិនអាស្រ័យលើទំហំទេប៉ុន្តែអាស្រ័យទៅលើឌួងចិត្តអាស្រ័យលើទស្សនវិស័យអាស្រ័យទៅលើគ្រឹះមូលដ្ឋានជាគ្រឹះមូលដ្ឋានដែលរឹងមាំឲ្យក្រុមជំនុំជីវិតថ្មីនៅទីក្រុងភ្នំពេញជាមណ្ឌលផ្ដល់ធនធានគ្រប់បែបយ៉ាងទាំងធនធានផ្នែកសិក្សាទាំងធនធានខាងផ្នែកអភិវឌ្ឍភាពជាអ្នកដឹកនាំទាំងធនធានទាំងផ្នែកបង្កើតសិស្សធនធានក្នុងការសិក្សាព្រះបន្ទូលព្រះអង្គធនធានក្នុងការជួយសមាជិកក្រុមជំនុំឲ្យបន្តរីកចម្រើនឡើងភ្នំពេញគឺជាកន្លែងមួយដែលយើងបង្កើតធនធានទាំងអស់នោះហើយចែករំលែកធនធានទាំងអស់នោះទៅដល់ក្រុមជំនុំដតីផ្សេងៗទៀតនៅក្នុងព្រះរាជាណាចក្រកម្ពុជាតិចទៀតខ្ញុំនឹងប្រាប់ជូនអស់លោកបងប្អូនអស់គ្នាយើងបានធ្វើឲ្យគេខ្លះពាក់ព័ន្ធជាមួយនឹងនិមិត្តមួយនេះនៅក្នុងសភុម៉ាថាយជំពូកទី9ខទី37ដល់38ហេតុអីបានអត្ថបទគម្ពីរនេះឆ្លើយប្រាប់យើងថាហេតុអីបានជាយើងចាំបាច់ដាំក្រុមជំនុំតទៀតមិនបានមិនយើងមាននៅភ្នំពេញតែប៉ុណ្្នឹងទៅល្អកល្អឿនប៉ុណ្្នឹងបានហើយហើយសบายតែប៉ុណ្្នឹងបានហើយអបអរតែប៉ុណ្្នឹងបានហើយអត់ទេពីព្រោះក្នុងព្រះគម្ពីរបានចែងថាចេះព្រះអង្គបានមានព្រះបន្ទូលទៅកាន់ពួកសិស្សថាស្រូវដែលត្រូវច្រូតមានច្រើនណាស់តែអ្នកច្រូតមានតិចពេកហេតុនេះចូលអង្វរម្ចាស់ស្រែឲ្យចាត់អ្នកច្រូតមកក្នុងស្រែរបស់លោករដូវចម្រូតនៅលើផែនដីនេះមានច្រើនណាស់មានមនុស្សជាច្រើនត្រៀមដួងចិត្តទទួលជឿលើព្រះអង្គរួចហើយក្នុងព្រះគម្ពីរបានចែងថាព្រះអង្គគឺជាម្ចាស់ស្រែព្រះអង្គគឺជាម្ចាស់នៃផែនដីព្រះអង្គគឺជាម្ចាស់ជីវិតទាំងអស់នៅលើផែនដីពេលដែលព្រះអង្គក៏លើកមើលទៅកាន់ជីវិតមនុស្សព្រះអង្គបានមើលទៅកាន់ដួងចិត្តរបស់មនុស្សព្រះអង្គថាគេត្រៀមចិត្តដើម្បីទទួលដំណឹងល្អរួចហើយពេលខ្លះយើងនិយាយថាចិត្តគាត់នៅរឹងនៅឡើយចិត្តគាត់នៅចេះឡើយប៉ុន្តែព្រះបន្ទូលព្រះអង្គថាចិត្តគាត់ត្រៀមរួចហើយខ្វះអ្នកណែនាំ
ខ្វះអ្នកដែលនាំព្រះបន្ទូលទៅជួបគាត់ខ្វះអ្នកដែលជាទីបន្ទាល់អ្នកដែលធ្វើជាសាក្សីរស់របស់ព្រះអង្គថាព្រះអង្គជាព្រះដែលមានបជនគង់នៅតែឲ្យគាត់ឃើញខ្វះអ្នកច្រូតខ្វះអ្នកដែលនាំគាត់មកកាន់ដំណឹងល្អរបស់ព្រះអង្គមកកាន់ក្រុមជំនុំរបស់ព្រះអង្គមកកាន់ថ្នាក់សិក្សាព្រះបន្ទូលព្រះអង្គមកកាន់ក្រុមកោសិកាដែលព្រះអង្គគាត់បតីធ្វើការប៉ះពាល់ចិត្តនៅក្នុងនោះខ្វះអ្នកនោះប៉ុន្តែដួងចិត្តមនុស្សត្រៀមរួចរាល់អស់ហើយដូច្នេះក្រុមជំនុំជីវិតថ្មីយើងមាននិមិត្តក្នុងការបន្តដាំក្រុមជំនុំតទៅមុខទៀតប៉ុប៉ុណ្ណេះអត់ទាន់គ្រប់គ្រាន់ឡើយពីព្រោះមានមនុស្សច្រើនណាស់នៅក្នុងស្រុកខ្មែរដែលត្រូវលើដំណឹងល្អអេមែនអរលោកបងប្អូនប្រមាណអ្នកយល់ស្របជាមួយខ្ញុំថាមានមនុស្សច្រើនទៀតដែលនៅក្នុងស្រុកខ្មែរអេមែនត្រូវការដំណឹងល្អត្រូវការទទួលការសង្គ្រោះត្រូវការជំនួយពីព្រះដែលមានបជនគង់នៅដើម្បីជួយជីវិតរបស់ពួកគាត់បានចម្រុងចម្រើនឡើងបានប្រសើរឡើងអេមែននៅក្នុងក្រុមជំនុំតើយើងធ្វើអីគេខ្លះដើម្បីចូលរួមបន្តក្នុងការផ្សាយដំណឹងល្អនៅក្នុងការបង្កើតសិស្សខ្ញុំសូមអាននៅក្នុងសៀវភៅអេពីសូជំពូកទី4ខទី11គឺព្រះអង្គហើយដែលបានប្រទានឲ្យអ្នកខ្លះមានមុខងារជាសាវកឲ្យអ្នកខ្លះទៀតថ្លែងព្រះបន្ទូលអ្នកខ្លះទៀតផ្សាយដំណឹងល្អអ្នកខ្លះជាគ្រូគង្វាលអ្នកខ្លះជាអ្នកគង្វាលនិងអ្នកខ្លះទៀតជាអ្នកបង្រៀនដើម្បីរៀបចំប្រជាជនដល់វិសុទ្ធបំពេញមុខងារបម្រើនិងកសាងព្រះកាយរបស់ព្រះគ្រីស្ទឡើងរហូតដល់យើងទាំងអស់គ្នារួមគ្នាមានជំនឿតែមួយមានចិត្តគំនិតតែមួយក្នុងការស្គាល់ព្រះបុត្រារបស់ព្រះជាសំទោសរបស់ព្រះជាម្ចាស់និងទៅជាមនុស្សពេញវ័យឡើងដល់កម្រិតរបស់ព្រះគ្រីស្ទដែលបំពេញអ្វីៗទាំងអស់នៅក្នុងសភៅអេពីសូតនេះបានប្រាប់យើងថាព្រះអង្គទេតើដែលជាអ្នកប្រទានមុខងារផ្សេងៗនៅក្នុងក្រុមជំនុំជួនកាលយើងមើលឃើញតម្រូវការនៅក្នុងវាលចម្រោតរបស់ព្រះអង្គថាមានតម្រូវការច្រើនណាស់ព្រះអង្គជាអ្នកដែលរៀបចំប្រជារាស្ត្ររបស់ព្រះអង្គដើម្បីចូលទៅក្នុងវាលចម្រោតហើយព្រះអង្គជាអ្នកដែលប្រទានឲ្យម្នាក់ម្នាក់មានអំណោយទានផ្សេងផ្សេងពីគ្នាបើយើងសិក្សាក្នុងព្រះគម្ពីរព្រះអង្គប្រទានអំណោយទានខាងឯវិញ្ញាណមានន័យថាពេលដែលយើងកើតសាជាថ្មីនៅក្នុងព្រះអង្គព្រះអង្គបានប្រទានអំណោយទានថ្មីដល់ជីវិតរបស់យើងមានអំណោយទានដែលមកពីព្រះវិញ្ញាណដ៏វិសុទ្ធដែលព្រះអង្គបំពេញយើងផ្ទាល់ដែលព្រះអង្គដឹកនាំយើងផ្ទាល់ក៏ប៉ុន្តែមានអំណោយទានមួយប្រភេទទៀតជាអំណោយទានដែលព្រះជាម្ចាស់ដាក់តាំងពីកំណើតមកម្លេះនៅក្នុងព្រះគម្ពីរព្រះអង្គបានប្រាប់ក្បាលដំបូងក្នុងព្រះគម្ពីរព្រះអង្គបានប្រាប់ទៅកាន់កាអ៊ីនថាព្រះអង្គជាអ្នកដែលដាក់អំណោយទានឲ្យគាត់ចេះដាំដុះពេលដែលគាត់ដាក់គ្រាប់ពូជទៅដល់ដីព្រះអង្គប្រទានពរគ្រាប់ពូជគាត់ឲ្យដុះមានមនុស្សមួយចំនួនព្រះអង្គប្រទានពរឲ្យគេបកកែមកជំនាញមកអាខាងផ្នែកមួយហ្នឹងបើខាងផ្នែករស៊ីវិញរស៊ីមិនឈ្នះគាត់ទេបើខាងផ្នែកគ្រប់គ្រងវិញគ្រប់គ្រងមិនឈ្នះគាត់ទេបើថាដឹកនាំវិញដឹកនាំមិនឈ្នះគាត់ទេគាត់បកកែមកមានអំណោយទានប្រភេទហ្នឹងដែលព្រះអង្គដាក់នៅក្នុងជីវិតរបស់យើងម្នាក់ម្នាក់ព្រះអង្គប្រទានឲ្យយើងមានសមត្ថភាពដើម្បីធ្វើកិច្ចការដែលព្រះអង្គត្រាស់ហៅឲ្យយើងធ្វើព្រះវិញ្ញាណដ៏វិសុទ្ធព្រះអង្គនឹងប្រទាននូវអំណោយទានផ្សេងផ្សេងមកដល់ជីវិតរបស់យើងដើម្បីឲ្យយើងអាចបំពេញបេសកកម្មរបស់ព្រះអង្គបានដើម្បីឲ្យយើងអាចចូលទៅក្នុងស្រែរបស់ព្រះអង្គបានខ្ញុំសូមប្រាប់មួយអំណោយទានដែលខ្ញុំបានអានដើម្បីមិញនេះមិនមែនមានតែនៅលើឆាកឬមានមិនមែនគាត់តែមានទៅលើជាមួយអ្នកដែលបម្រើព្រះអង្គនៅលើឆាកប៉ុណ្ណេះទេប៉ុន្តែសូមបាយទៅកាន់អ្នកចិត្តខាងអស់លោកបងប្អូនអស់គ្នាថាព្រះអង្គក៏បានប្រទានឲ្យអ្នកដែរប្រសិនបើយើងសិក្សានៅក្នុងសភុកិច្ចការនៅក្នុងសព័ន្ធមេត្រីថ្មីព្រះគម្ពីរចែងច្រើនអំពីរបៀបដែលព្រះអង្គធ្វើការតាមរយៈព្រះអំណោយទានផ្សេងៗពីគ្នាដែលព្រះដាក់នៅក្នុងជីវិតក្រុមជំនុំទាំងមូល
ាមរយៈក្រុមជំនុំក្នុងតំបន់ក្រុមជំនុំមាន2ប្រភេទក្រុមជំនុំរបស់ព្រះអង្គមាន2ប្រភេទបើយើងសិក្សាព្រះគម្ពីរបានច្បាស់ព្រះអង្គប្រាប់ថាជាក្រុមជំនុំនៅក្នុងសហគមន៍ឬយើងហៅថាក្រុមជំនុំក្នុងស្រុកមានក្រុមជំនុំមួយប្រភេទទៀតគេហៅថាក្រុមជំនុំសកលយើងគឺជាផ្នែកមួយនៃក្រុមជំនុំសកលឧទាហរណ៍ថាប្រសិនបើខ្ញុំទៅប្រទេសថៃខ្ញុំទៅចូលរួមក្រុមជំនុំមួយហើយខ្ញុំថ្វាយអង្គមជាមួយគេនៅព្រឹកនោះខ្ញុំក៏ជារូបកាយមួយខ្ញុំក៏ជាបំណែកនៃរូបកាយមួយរបស់ព្រះអង្គខ្ញុំក៏ជាគ្រឹះបរិស័ទគេក៏ជាគ្រឹះបរិស័ទខ្ញុំជាកូនរបស់ព្រះអង្គគេក៏ជាកូនរបស់ព្រះអង្គប៉ុន្តែមានអ្វីមួយដែលខុសប្លែករវាងគេហើយខ្ញុំគេព្រះអង្គត្រាស់ហៅគេឲ្យធ្វើការអស្ចារ្យតាមរយៈទីក្រុងរបស់ពួកគេតាមរយៈនៅក្នុងមនុស្សនៅក្នុងទីក្រុងរបស់ពួកគេព្រះអង្គប្រើប្រាស់ពួកគេដើម្បីឆោងចាប់មនុស្សដែលនៅក្នុងទីក្រុងរបស់ពួកគេព្រះអង្គប្រើប្រាស់ពួកគេឲ្យក្លាយជាទីបន្ទាល់របស់មនុស្សនៅក្នុងទីក្រុងរបស់ពួកគេសម្រាប់ខ្ញុំព្រះអង្គត្រាស់ហៅខ្ញុំឲ្យមានឥទ្ធិពលឲ្យឆោងចាប់ឲ្យប៉ះពាល់ឲ្យចូលរួមជួយមនុស្សដែលនៅក្នុងទីក្រុងខ្ញុំមនុស្សដែលនៅក្នុងប្រទេសជាតិខ្ញុំអេមែនការផ្ដោតការយកចិត្តទុកដាក់ផ្សេងពីគ្នាផ្សេងពីគ្នាប៉ុន្តែយើងធ្វើការរួមគ្នាក្រុមជំនុំជីវិតថ្មីក៏សហការធ្វើការរួមគ្នាជាមួយនឹងបងប្អូនរួមជំនឿរបស់យើងនៅតាមប្រទេសផ្សេងផ្សេងទៀតផងដែរលោកគ្រូពិសិដ្ឋនៅទីនេះលោកគ្រូពិសិដ្ឋជានាយកប្រណិប័តរបស់សមាគមព្រះគម្ពីរកម្ពុជាលោកគ្រូពិសិដ្ឋក៏ធ្វើការមិនមែនគ្រាន់នៅក្នុងស្រុកខ្មែរប៉ុន្តែជាមួយបងប្អូនដទៃផ្សេងផ្សេងទៀតរួមនៅក្នុងប្រជានៅក្នុងតំបន់អាស៊ីអាគ្នេយ៍ទាំងមូលគាត់ធ្វើដំណើរទៅកាន់ប្រទេសផ្សេងផ្សេងទៀតដើម្បីចូលរួមជួយដើម្បីអាចរៀនសូត្រពីគ្នាទៅវិញមកលោកគ្រូម៉ារ៉ាធ្វើដំណើរទៅកាន់ប្រទេសផ្សេងផ្សេងទៀតលោកគ្រូសុថាធ្វើដំណើរមករយៈនេះធ្វើដំណើរច្រើនទៅកាន់មីយ៉ាន់ម៉ាដើម្បីទៅចូលរួមក្រុមជំនុំជួយក្រុមជំនុំនៅក្នុងមីយ៉ាន់ម៉ាដែរល្អដែលយើងជាបំណែកនៃរូបកាយនៃក្រុមជំនុំសកលហើយនឹងជារឿងត្រឹមត្រូវប៉ុន្តែព្រះអង្គត្រាស់ហៅយើងនៅក្នុងក្រុមជំនុំក្នុងស្រុកដើម្បីឲ្យយើងផ្ដោតដើម្បីឲ្យយើងយកចិត្តទុកដាក់ដើម្បីឲ្យយើងជួយពីព្រោះមានការអស្ចារ្យពីព្រោះមានកិច្ចការជាច្រើនដែលព្រះអង្គក៏ប្រតិធ្វើតាមរយៈក្រុមជំនុំក្នុងស្រុកឬក្រុមជំនុំតាមតំបន់អេមែនដូច្នេះខ្ញុំទាំងលោកគ្រូម៉ារ៉ានៅទីនេះដែរទាំងក្រុមចាស់ទុំរបស់យើងទាំងអ្នកដឹកនាំរបស់យើងនៅទីនេះយើងគឺជាសមាជិកក្រុមជំនុំក្នុងតំបន់ប៉ុន្តែយើងជាផ្នែកមួយនៃព្រះកាយរបស់ព្រះគ្រីស្ទអេមែនប្រសិនបើយើងអត់យល់ផ្នែកហ្នឹងទេនេះជាអ្វីដែលកើតឡើងយើងទៅក្រុមជំនុំណាក៏ដោយយើងថាក្រុមជំនុំនឹងខ្ញុំទាំងអស់ក្រុមជំនុំខ្ញុំទាំងអស់ទៅកាន់ក្រុមជំនុំនេះក៏ក្រុមជំនុំខ្ញុំទៅកាន់ក្រុមជំនុំនោះក៏ក្រុមជំនុំខ្ញុំយូរយូរទៅយើងអត់មានអ្វីមួយដែលជាទីតាំងពិតប្រាកដដែលយើងត្រូវផ្ដោតលោកប៉ូលដែលជាសាវករបស់ព្រះអង្គបំរើព្រះអង្គនាំបង្កើតក្រុមជំនុំផ្សេងៗទៀតប៉ុន្តែលោកប៉ូលជាសមាជិករបស់ក្រុមជំនុំទីក្រុងយេរូសាឡិមគាត់នៅមានក្រុមជំនុំនៅក្នុងតំបន់របស់គាត់គាត់មានក្រុមជំនុំដែលជាកលែងដែលព្រះត្រាស់ហៅគាត់បើជាមានអស់លោកបងប្អូនមួយចំនួននៅក្នុងបន្ទប់នេះក្រុមជំនុំជីវិតថ្មីជាទីកំណើតថ្មីខាងឯវិញ្ញាណរបស់អស់លោកបងប្អូនបើជាមានអស់លោកបងប្អូនមួយចំនួនក្រុមជំនុំជីវិតថ្មីជាកលែងដែលព្រះអង្គនាំអស់លោកបងប្អូនមកបន្តរីកចម្រើនឡើងពីទីនេះចង់កលែងណាក៏ដោយព្រះអង្គត្រាស់ហៅយើងដើម្បីចាក់ឫសរឹងមាំដើម្បីក្លាយជាមនុស្សដែលនាំនៅការផ្លាស់ប្រែតាមរយៈក្រុមជំនុំនៅក្នុងតំបន់អេមែនទន្ទឹមគ្នាផងដែរនៅក្នុងខទី14បានចែងថាដូច្នេះយើងមិនមែនជាកូនក្មេងដែលរេរាតាមខ្យល់នៃគោលលទ្ធិនានាផាត់ចុះផាត់ឡើងនោះទៀតឡើយយើងក៏លែងចាញ់បោកឬចាញ់កលល្បិចរបស់មនុស្សដែលពូកែនាំឲ្យវង្វេងនោះដែរនៅក្នុងអត្ថបទគម្ពីរនេះប្រាប់ថាមានមនុស្ស
មួយចំនួនដែលនឹងនាំគ្រឹះបរិស័ទឲ្យវង្វេងចេញពីគោលលទ្ធិនឹងមានមនុស្សមួយចំនួនដែលគេប្រាប់ថាខ្ញុំក៏ជឿលើព្រះយេស៊ូវគ្រីស្ទដែរអ្នកជឿដែរអញ្ចឹងអ្នកប្រាប់ជំនឿរបស់អ្នកហើយខ្ញុំប្រាប់ជំនឿរបស់ខ្ញុំប្រាប់ចុះប្រាប់ឡើងទូនីតិរបស់គាត់គឺដើម្បីទាញយើងបក់បោកយើងឲ្យរេរាចេញពីសេចក្តីបង្រៀនដ៏ពិតប្រាកដដែលមាននៅក្នុងព្រះគម្ពីរខ្ញុំតែងតែប្រាប់សមាជិកក្រុមជំនុំជីវិតថ្មីខ្ញុំថាប្រសិនបើមាននរណាម្នាក់និយាយថាខ្ញុំក៏ជឿលើព្រះយេស៊ូវគ្រីស្ទដែរប្រយ័ត្នតិចប្រយ័ត្នតិចពីព្រោះមានមនុស្សមួយចំនួនជាមនុស្សដែលនាំនៅគោលលទ្ធិខុសឆ្គងពាក្យថាគោលលទ្ធិមានន័យថាសេចក្តីបង្រៀនគេនាំសេចក្តីបង្រៀនខុសឆ្គងដែលខុសពីព្រះគម្ពីរគេបកស្រាយព្រះគម្ពីរយោងទៅតាមចិត្តគំនិតរបស់ពួកគេដោយប្រើខួរក្បាលមួយគីឡូ2ខាំរបស់គេដើម្បីបកស្រាយព្រះគម្ពីរនេះដោយអត់អនុញ្ញាតឲ្យព្រះគម្ពីរបកស្រាយព្រះគម្ពីរនៅក្នុងព្រះគម្ពីរបានចែងថាព្រះអង្គមានរស់គ្រប់ទាំងចម្លើយនៅក្នុងសភៅនេះគ្រប់គោលលទ្ធិទាំងអស់គ្រប់សេចក្តីបង្រៀនព្រះអង្គទាំងអស់ព្រះអង្គបញ្ជាក់នៅក្នុងសភៅនេះមួយព្រះគម្ពីរមិនដែលបរៀនប្រឆាំងទាស់នឹងព្រះគម្ពីរទេព្រះគម្ពីរបកស្រាយព្រះគម្ពីរដូច្នេះនៅក្នុងក្រុមជំនុំជីវិតថ្មីយើងតែងតែចង់ឲ្យសមាជិកក្រុមជំនុំជីវិតថ្មីកុំឲ្យងាយចាញ់បោកនៅក្នុងព្រះគម្ពីរនៅក្នុងអត្ថបទគម្ពីរមួយចំនួនបានចែងថាមនុស្សដែលជាអ្នកដែលនាំកលល្បិចដែលនាំប្រជារាស្ត្រឲ្យវង្វេងជាប្រភេទពួកចចកដែលពាក់រោមឈាមគេចូលមកក្នុងចំណោមឈាមដោយនិយាយថាគេជាឈាមដែរតែចង់បញ្ចប់គឺដើម្បីចាប់ឈាមនឹងឲ្យចេញក្រៅពីក្រុមជំនុំក្នុងតំបន់ចង់បញ្ចប់គឺចាប់ឈាមនឹងឲ្យចេញពីក្រៅចង់បញ្ចប់គឺចាប់ឈាមមួយនឹងឲ្យចេញពីគ្រូគង្វាលរបស់ពួកគេនៅព្រះគម្ពីរចែងថានោះគឺជាពួកចចកដែលពាក់ស្បែកឈាមក្នុងក្រុមជំនុំជីវិតថ្មីយើងចង់ជួយអស់លោកបងប្អូនបន្តស្គាល់គោលលទ្ធិស្គាល់សេចក្តីពិតពីព្រោះសេចក្តីពិតរំដោះយើងឲ្យមានសេរីភាពអេមែនដូច្នេះយើងមានឋានៈមួយចំនួនឋានៈមគ្គុទ្ទេសក៍ជីវិតកិច្ចជួបជាមួយព្រះជាម្ចាស់នៅបើកសម្រាប់ចោះឈ្មោះនៅឡាយបងអស់លោកបងប្អូនអត់តាន់បានដែលទៅចូលរួមកិច្ចជួបមួយព្រះជាម្ចាស់ចោះឈ្មោះថ្ងៃនេះហើយតិចទៀតយើងនឹងបើកថ្នាក់សិក្សាព្រះគម្ពីរស៊ីជម្រៅថែមទៀតដើម្បីជួយឲ្យសមាជិកក្រុមជំនុំជីវិតថ្មីស្គាល់គោលលទ្ធិកាន់តែច្បាស់ស្គាល់សេចក្តីពិតកាន់តែច្បាស់ពីព្រោះសេចក្តីពិតរំដោះយើងឲ្យមានសេរីភាពអេមែនចំណងផ្សេងផ្សេងមានចម្លើយនៅក្នុងនេះចំណងផ្សេងផ្សេងដែលយើងព្យាយាមតយុទ្ធជាមួយមានចម្លើយនៅក្នុងនេះហើយយើងនឹងបើកនៅថ្ងៃទី19ខែនេះតែម្ដងនៅជារៀងរាល់ថ្ងៃពុធពីម៉ោង6ដល់ម៉ោង7កន្លះមួយសប្តាហ៍តែមួយម៉ោងកន្លះគត់អស់លោកបងប្អូនដែលមានពេលទំនេរឬក៏អាចញែកពេលបានខ្ញុំជំរុញទឹកចិត្តអស់លោកបងប្អូនអស់គ្នាបន្តស្វែងយល់ដើម្បីកុំឲ្យគោលលទ្ធិនានាបក់បោកយើងបានប៉ុន្តែយើងជាមនុស្សដែលរស់នៅសេចក្តីពិតដែលពោពេញទៅដោយរាធានុភាពរបស់ព្រះអង្គជាស័ក្តិរបស់ព្រះអង្គសម្រាប់មនុស្សដទៃផ្សេងទៀតអេមែនផ្ទុយទៅវិញបើយើងប្រព្រឹត្តតាមសេចក្តីពិតដោយចិត្តស្រឡាញ់យើងនឹងបានចម្រុងចម្រើនគ្រប់វិស័យទាំងអស់ឆ្ពោះទៅកាន់ព្រះគ្រីស្ទជាសេរីសាព្រះអង្គហើយដែលបានធ្វើឲ្យប្រកាយទាំងមូលផ្សំគ្នាឡើងនិងភ្ជាប់គ្នាយ៉ាងមាំដោយសារសញ្ញាឆ្អឹងទាំងប៉ុន្មានដែលបម្រើព្រះកាយតាមកម្រិតសមត្ថភាពរបស់សរីរាង្គនីមួយនីមួយដើម្បីឲ្យព្រះកាយនោះចម្រើនឡើងនិងកសាងក្នុងសេចក្តីស្រឡាញ់ព្រះអង្គគាត់បានតែឲ្យគ្រឹះបរិស័ទគ្រប់រូបសុំបែរទៅអ្នកចិត្តខាងរបស់យើងប្រាប់ថាទាំងខ្ញុំហើយទាំងអ្នកគ្រប់រូបព្រះអង្គក៏ប្រហែលទៅឲ្យយើងប្រស្រាក់ដៃគ្នាព្រះអង្គក៏ប្រទៅឲ្យយើងជាប់គ្នាប្រៀបបីដូចជាសន្លាក់ដែលភ្ជាប់ឆ្អឹង
ឲ្យជាប់គ្នាដើម្បីឲ្យប្រកាយរបស់ព្រះអង្គកាន់តែរឹងមាំហើយកាន់តែរីកចម្រើនឡើងទៅមុខអេមែននេះបានជាអ្វីនេះបានជាអ្វីដែលយើងជឿថាក្រុមជំនុំមិនគួរតូចក្រុមជំនុំគួរតែធំហើយមានគ្នាច្រើនមនុស្សកាន់តែច្រើនទទួលដំណឹងល្អកាន់តែល្អអេមែនខ្ញុំមានស្លាយមួយចំនួនខ្ញុំចង់បង្ហាញទៅដល់អស់លោកបងប្អូនទាំងអស់គ្នាអំពីកិច្ចការផ្សេងផ្សេងដែលក្រុមជំនុំជីវិតថ្មីបានធ្វើកន្លងមកនេះនេះគឺជារូបភាពមួយដែលបង្ហាញអំពីទីតាំងដែលយើងមានវត្តមាននៅក្នុងព្រះរាជាណាចក្រកម្ពុជាអស់លោកបងប្អូនមួយចំនួនប្រហែលជាច្រឡំថាចេះអូក្រុមជំនុំយើងធ្វើច្រើនណាអ្នកដឹកនាំយើងខ្ញុំសូមប្រាប់អស់លោកបងប្អូនទាំងអស់គ្នាថាមិនមែនអ្នកដឹកនាំយើងតែប៉ុណ្្នឹងទេអស់លោកបងប្អូនក៏បានចូលរួមធ្វើដែរគ្រាន់តែធ្វើដឹងខ្លួនអេមែនអស់លោកបងប្អូនមួយចំនួនប្រហែលជាអត់បានចេញទៅផ្សាយដំណឹងល្អអស់លោកបងប្អូនមួយចំនួនប្រហែលជាអត់បានធ្វើអីទេប៉ុន្តែអស់លោកបងប្អូនបានអធិដ្ឋានសម្រាប់ក្រុមជំនុំអស់លោកបងប្អូនបានថ្វាយដង្វាយទៅដល់ក្រុមជំនុំស្មោះត្រង់ជាមួយនឹងដង្វាយ 1/10 ដែលអាចនាំដំណឹងល្អចេញពីទីនេះដើម្បីទៅតាមបណ្ដាខេត្តបានអស់លោកបងប្អូនប្រមាណអ្នកយល់ស្របថាព្រះអង្គក៏ប្តីធ្វើការថែមនឹងទៀតអស់លោកបងប្អូនប្រមាណអ្នកយល់ស្របមួយខ្ញុំថាបើអត់មានលុយចាក់សាំងយើងក៏មិនអាចបញ្ជូនមនុស្សទៅបានដែរអេមែនក្នុងព្រះគម្ពីរចែងថាឲ្យគេជឿមិនកើតបើគេអត់ដែលឮព្រះបន្ទូលឲ្យគេអង្វរព្រះអង្គមិនកើតឲ្យគេទទួលការសង្គ្រោះមិនកើតបើគេអត់ដែលជឿផងឲ្យគេជឿមិនកើតបើអត់មានអ្នកបញ្ជូនទៅផងខ្ញុំសួរមួយឲ្យបញ្ជូនទៅមិនបើអត់មានលុយបញ្ជូនទៅផងដូច្នេះដងវាយអស់លោកបងប្អូនរួមជាមួយនឹងភាពសប្បុរសរបស់គ្រឹះបរិស័ទនៅប្រទេសជុំវិញដតីផ្សេងទៀតដែលបានសហការជាមួយនឹងអស់លោកបងប្អូនហើយនឹងខ្ញុំដែលជាក្រុមជំនុំជីវិតថ្មីយើងអាចនាំដំណឹងល្អកាន់តែច្រើនទៅកាន់ព្រះរាជាណាចក្រកម្ពុជាអេមែននេះគឺជាសកម្មភាពមួយចំនួននៅក្នុងការដែលយើងបដិសបដាលជារូបភាពតូចមួយតាមឋានៈមួយប៉ុណ្ណោះជាផ្នែកមួយតូចប៉ុណ្ណោះដែលពាក់ព័ន្ធជាមួយនឹងឋានៈបដិសបដាលគ្រូគង្វាលតាមបដាខេត្តក្រុមជំនុំជីវិតថ្មីយើងអត់ទៅដាំក្រុមជំនុំនៅតាមបដាខេត្តឬក្រុមជំនុំតាមបដាខេត្តដែលបានកើតឡើងចេញពីក្រុមជំនុំជីវិតថ្មីហើយកើតឡើងហើយយើងថាសូមព្រះអង្គប្រទានពរអ្នកនៅតែអ្នកហើយថ្ងៃណាមួយយើងនឹងជួបគ្នាដល់តកោឋានសួគ៌សូមជម្រាបលាអត់ទេក្រុមជំនុំជីវិតថ្មីនៅពេលដែលព្រះជាម្ចាស់ធ្វើការអស្ចារ្យតាមរយៈក្រុមជំនុំផ្សេងទៀតបានកើតចេញពីក្រុមជំនុំជីវិតថ្មីយើងប្រព្រឹត្តដូចជាកូនខ្ចីដែលកើតចេញពីផ្ទៃរបស់យើងដែរយើងអត់អនុញ្ញាតឲ្យកូនខ្ចីនោះកើតមកហើយថាអើឥឡូវកើតមកហើយរហូតដល់អឹមខ្លួនឯងទៅហែងអត់ទេយើងនៅមើលថែយើងជួយគ្នាទៅវិញទៅមកពីព្រោះយើងជាក្រុមគ្រួសារហើយនេះគឺជាក្រុមគ្រួសារនៃក្រុមជំនុំជីវិតថ្មីនៅក្នុងព្រះរាជាណាចក្រកម្ពុជាអេមែនសូមទៅស្លាយមួយទៀតបាននេះជាក្រុមជំនុំមួយចំនួនលក្ខណៈនៃក្រុមជំនុំមួយចំនួនដែលយើងមាននៅតាមបណ្ដាខេត្តរូបភាពមួយចំនួនមានរូបភាពមួយចំនួនទៀតដែលអត់មាននៅក្នុងនេះទេជាក្រុមជំនុំដែលជួបជុំគ្នានៅក្នុងខ្ទមយើងមានខ្ទមយើងមានរោងជារោងអត់មានជញ្ជាំងអត់មានអីទេគ្រាន់តែជារោងណាមានក្រុមជំនុំជួបជុំគ្នានៅអញ្ចឹងមានក្រុមជំនុំដែលជួបជុំគ្នានៅក្រោមផ្ទះយើងហៅក្រុមជំនុំតាមផ្ទះអ្នកខ្លះជួបជុំក្រោមផ្ទះពីព្រោះឡើងលើផ្ទះគាត់អត់បានបាក់មានក្រុមជំនុំមួយចំនួនទៀតអត់ទាន់មានទីតាំងអីទាំងអស់គាត់ជួបជុំគ្នានៅកន្លែងណាដែលគាត់អាចជួបបានជាពិសេសនៅក្រោមដើមឈើមានក្រុមជំនុំច្រើនប្រភេទមិនមែនមានតែប្រភេទនេះឯនេះគ្រាន់ប្រភេទមួយនៅក្នុងចំណោម4ប្រភេទដែលមាននៅក្នុងក្រុមជំនុំប៉ុន្តែសរុបប្រភេទទាំងអស់យើងមាន311ទីតាំងចាប់ត្រឹមឆ្នាំ2019
សូមទៅ slide មួយទៀតនេះជាសកម្មភាពមួយចំនួនដែលសូមបីនៅក្នុងទីក្រុងភ្នំពេញយើងក៏មានពន្ធកិច្ចមួយចំនួនយើងហៅថាពន្ធកិច្ចសហគមន៍ពន្ធកិច្ចនេះជាពន្ធកិច្ចដែលគ្រប់ជ្រុងជ្រោយជាពន្ធកិច្ចដែលជួយនៅក្នុងព្រះគម្ពីរបានបង្ហាញប្រាប់យើងអំពីលក្ខណៈនៃក្រុមជំនុំដែលមានលក្ខណៈគ្រប់ជ្រុងជ្រោយជាក្រុមជំនុំដែលប៉ះពាល់សង្គមជាក្រុមជំនុំដែលឈឺឆ្អាលរឿងដែលមានវិបត្តិនៅក្នុងសង្គមជាក្រុមជំនុំដែលចូលរួមជួយលើកវិស័យសង្គមនៅសម័យនៅក្នុងព្រះគម្ពីរមានបញ្ហាមានវិបត្តិជាមួយនឹងស្ត្រីមេម៉ាយដែលអត់មានអ្នកចូលរួមជួយមើលថែក្រុមជំនុំចូលរួមមើលថែទាំងក្មេងកព្រាដែរក្រុមជំនុំជីវិតថ្មីយើងក៏ជួយពាក់ព័ន្ធជាមួយស្ត្រីមេម៉ាយទាំងក្មេងកព្រាប៉ុន្តែនឹងមិនមែនជាតម្រូវការតែប៉ុណ្្នឹងទេនៅក្នុងសង្គមយើងមានតម្រូវការលើសនឹងពេលយើងអានព្រះគម្ពីរយើងត្រូវមើលថាព្រះគម្ពីរកំពុងព្យាយាមបរិញ្ញាអីគេមកកាន់យើងព្រះគម្ពីរកំពុងព្យាយាមបរិញ្ញាយើងឲ្យចេះយកចិត្តទុកដាក់ជួយដល់អ្នកដទៃនៅក្នុងសង្គមដែរក្រុមជំនុំជីវិតថ្មីបានបរិញ្ញាសិស្សនៅក្នុងឆ្នាំ2019នេះសរុបការទាំងអស់ពីមួយឆ្នាំពេញមានរហូតដល់1900នាក់សិស្សជារៀងរាល់ថ្ងៃពីរថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រពេលខ្លះមានថ្ងៃសៅរ៍ទៀតអស់លោកបងប្អូនតែងតែឃើញមានសិស្សចេញចូលនៅក្នុងអគារក្រុមជំនុំជីវិតថ្មីរហូតក្រុមជំនុំជីវិតថ្មីមិនមែនបើកទីតាំងតែមួយអាទិត្យម្ដងប៉ុណ្ណោះទេក្រុមជំនុំជីវិតថ្មីបិទទីតាំងមួយអាទិត្យប្រហែលម្ដងអាទិត្យខ្លះអត់បិទសោះដើររហូតដល់ពីរថ្ងៃច័ន្ទរហូតដល់ថ្ងៃអាទិត្យបាទអស់លោកបងប្អូនប្រមាណអ្នកនៅទីនេះដែលបានទទួលព្រះអង្គតាមរយៈពន្ធកិច្ចថ្នាក់ភាសាអង់គ្លេសនិងកុំព្យូទ័រសំលឹកដៃពីគ្រប់ជំនាន់ទាំងអស់បាទមានទេបាទបាទខ្ញុំជឿជាក់ថាមានទៀតនៅខាងក្រោយក៏មានទៀតដែរបាទបាទសូមទៅ slide មួយទៀតពន្ធកិច្ចបរិញ្ញាភាសាអង់គ្លេសមិញខ្ញុំយកតួលេខតាមពេញទេនៅតាមបណ្ដាខេត្តនៅតាមក្រុមជំនុំដែលយើងបានដាំនៅក្រុមជំនុំជីវិតថ្មីភ្នំពេញថ្មីក៏អត់មាននៅក្នុងតួលេខនេះដែរមានច្រើនជាងនឹងថែមទៀតបាទនេះគឺជាសកម្មភាពមួយចំនួនដែលក្រុមជំនុំជីវិតថ្មីបានសហការជាមួយនឹងលោកដននីលោកដននីគាត់បានចូលរួមជួយមើលថែរក្សាអ្នកជំងឺរហូតដល់នឹងត្រួតពិនិត្យសុខភាពដល់អ្នកជំងឺរហូតដល់3547អ្នកនៅក្នុងឆ្នាំ2019កន្លងទៅដោយសហការជាមួយនឹងក្រុមពេទ្យមកពីប្រទេសផ្សេងៗដែរក្រុមជំនុំជីវិតថ្មីក៏ជីកដងសម្រាប់ទៅតាមតំបន់មួយចំនួនតម្រូវការមួយចំនួនដែលអត់មានទឹកស្អាតហើយតែទឹកកខ្វក់ដែលអាចមានបញ្ហាទៅដល់សុខភាពជួនកាលយើងថាយើងដាំក្រុមជំនុំយើងដាំក្រុមជំនុំប៉ុន្តែបើគាត់អត់ចេះផឹកទឹកស្អាតគាត់អត់មានទឹកស្អាតបរិភោគគាត់ឈឺខាងឯរូបកាយរបស់គាត់ក្រុមជំនុំក៏ចូលរួមសហការជាមួយបងប្អូនយើងនៅប្រទេសផ្សេងៗដើម្បីជីកដងដើម្បីធ្វើយ៉ាងម៉េចឲ្យបានទឹកស្អាតផ្ដល់ទៅដល់សហគមន៍ដែរហើយសហគមន៍មិនមែនគ្រាន់តែដល់ក្រុមជំនុំទេសហគមន៍ទាំងមូលសហគមន៍ទាំងមូលសូមទៅ slide មួយទៀតយើងមានពន្ធកិច្ចមួយចំនួនដែលយើងជួយទៅកាន់កុមារនៅក្រៅគេហៅថាការអប់រំខាងប្រព័ន្ធទាំងផ្នែកជួយខាងផ្នែកការអប់រំទាំងជួយខាងផ្នែកជួយឲ្យកុមារអាចមានសម្ភារៈសិក្សាផ្សេងៗត្រឡប់ទៅរៀនវិញបានត្រឡប់ទៅការសិក្សាវិញជួយគាត់បំប៉ប៉នអាហារខ្លះទៅដល់គាត់ជួយគាត់ជាមួយនឹងការងារសាលារបស់គាត់ដើម្បីលើកទឹកចិត្តកុមារឲ្យបន្តស្ទុះស្ទីរៀនសូត្រហិចពន្ធកិច្ចមួយនេះមិនមែនគ្រាន់តែពន្ធកិច្ចតែសមាជិកក្រុមជំនុំទេប៉ុន្តែសម្រាប់សហគមន៍ក្រុមជំនុំដែលមានឥទ្ធិពលដល់សហគមន៍ក្រុមជំនុំដែលជួយដល់សហគមន៍យើងជួយបាន593នាក់បាទសូមទៅ slide មួយទៀតយើងមានពន្ធកិច្ចមួយទៀតដែលប្រជុំជួយកុមារប្រជុំគ្រោះថ្នាក់ជ
ួយកុមារដែលគាត់បាត់បង់ការសិក្សារបស់គាត់ឬក៏គាត់ឈប់ត្រឡប់ទៅរៀនដោយសារកត្តាផ្សេងៗនៅក្នុងជីវភាពនៅក្នុងស្ថានភាពគ្រួសារមាន130នាក់ដែលយើងជួយគាត់ហើយយើងជួយគាត់នៅតាមកន្លែងផ្សេងៗពីគ្នាទាំងអស់នៅក្នុងប្រជាណាចក្រកម្ពុជាតំបន់ខ្លះមាន10នាក់តំបន់ខ្លះមាន20នាក់តំបន់ខ្លះមានតែ5នាក់ក៏មានអាស្រ័យទៅលើភាពជាក់ស្ដែងបាទសូមទៅស្លាយមួយទៀតហើយក្រុមជំនុំជីវិតថ្មីក៏យើងមានទីតាំងរបស់យើងយើងមាន2ទីតាំងសប្ដាហ៍ថ្ងៃយើងមាននៅក្នុងយើងមានស្លាយបញ្ជាក់ពីទីតាំងណាបាទនេះគឺជាស្លាយទីតាំងរបស់យើងនៅក្នុងក្រុមជំនុំជីវិតថ្មីពេលបច្ចុប្បន្នយើងជាក្រុមជំនុំតែមួយប៉ុន្តែមាន2ទីតាំងផ្សេងផ្សេងពីគ្នាយើងចង់ទៅថ្វាយគុំនៅកន្លែងណាក៏យើងឃើញក្រុមថ្វាយគុំរបស់យើងដដែលឃើញមុខគ្រូអធិប្បាយដដែលហើយគ្រូអធិប្បាយរបស់យើងជារៀងរាល់សប្ដាហ៍ចែកវេនគ្នាដើម្បីនឹងអធិប្បាយដូចដោយសារយើងមាន2ទីតាំងយើងមាន1នៅតំបន់ស្ទឹងមានជ័យហើយយើងមាន1នៅតំបន់ទួលសកែជាក្រុមជំនុំជីវិតថ្មីហើយសូមត្រឡប់ទៅស្លាយទួលសកែវិញតិចនៅក្នុងទួលសកែពេលបច្ចុប្បន្នយើងមានសមាជិកសរុបទាំងកុមារទាំងពន្ធកិច្ចកុមារដែលចូលរួមនៅក្នុងកម្មវិធីរបស់យើងទាំងពន្ធកិច្ចយុវវ័យជាកម្មវិធីដែលយើងចូលរួមជួយទៅដល់យុវជនហើយទាំងសមាជិកនៅក្នុងក្រុមជំនុំដែលជួបជុំគ្នាថ្ងៃទឹកយើងបូកសរុបទាំងអស់យើងមានរហូតដល់620ជាងអ្នកនៅពេលបច្ចុប្បន្ននៅតំបន់ទួលសកែទាំងមូលបាទសូមទៅស្លាយមួយទៀតយើងក៏មានប៉ុនកិច្ចមួយទៀតយើងហៅថាសាលារៀនជីវិតថ្មីស្អីគេជាគោលបំណងសាលារៀនជីវិតថ្មីសាលារៀនជីវិតថ្មីគឺជាទីតាំងក្នុងការមានចេតនាបណ្ដុះយុវជនយុវនារីសម័យថ្មីមនុស្សជំនាន់ថ្មីដែលពោពេញទៅដោយភាពរឹងមាំដែលពោពេញទៅដោយចំណេះដឹងដែលស្រឡាញ់ការសិក្សាមិនត្រឹមតែប៉ុណ្ណោះជាមនុស្សដែលបានទទួលដំណឹងល្អតាំងពីវ័យក្មេងនៅក្នុងសាលាមកម្ល៉េះហើយព័ន្ធកិច្ចរបស់យើងមួយនេះសាលារៀនជីវិតថ្មីយើងមានតាំងពីឆ្នាំ2003មកម្ល៉េះមិនមែនតែមានពេលបច្ចុប្បន្ននោះទេយើងមានឋានៈតាំងពីឋានៈមន្ត្រីរហូតទៅដល់ឋានៈទី12មកដល់ឆ្នាំនេះយើងបានសិស្សឋានៈទី12យើងប្រឡង3ឆ្នាំជាប់គ្នាហើយហើយអត្រានៃជោគជ័យរបស់យើងសិស្សរបស់យើងដែលបានជាប់តែងតែស្ថិតក្នុងលំដាប់ 90% ជានិច្ចហើយបាទហើយយើងឃើញសក្តានុពលមួយរបស់សាលារៀនជីវិតថ្មីមិនមែនគ្រាន់តែផ្ដល់ចំណេះដឹងដែលល្អប៉ុន្តែក៏ផ្ដល់ឱកាសនៅក្នុងការមនុស្សទទួលដំណឹងល្អកុមារបានទទួលដំណឹងល្អតាំងពីវ័យក្មេងផងដែរពីព្រោះសាលារៀនជីវិតថ្មីគឺជាសាលាគ្រឹះបរិស័ទជាសាលាមួយក្នុងចំណោមយើងហៅថាចលនានៃក្រុមជំនុំជីវិតថ្មីនៅក្នុងព្រះរាជាណាចក្រកម្ពុជាខ្ញុំបាទផ្ទាល់ជាប្រធានដែលគ្រប់គ្រងនៅក្នុងផ្នែកក្រុមនយោបាយប្រតិបត្តិនៃសាលារៀនជីវិតថ្មីហើយកូនខ្ញុំក៏ពងតារៀននៅសាលាជីវិតថ្មីដែរហើយប្អូនថ្លៃខ្ញុំចប់ពីសាលាជីវិតថ្មី2ឆ្នាំហើយហើយខ្ញុំឃើញគុណភាពនៃសាលារៀនជីវិតថ្មីខ្ញុំជឿជាក់ទៅលើគុណតម្លៃដែលយើងបានដាក់នៅក្នុងក្រុមជំនុំជីវិតថ្មីហើយយើងឃើញថានៅក្នុងសាលារៀនជីវិតថ្មីនេះក៏ជាឱកាសមួយផ្សេងទៀតដែលសាលាយើងអាចបានមានឱកាសពង្រីកខ្លួនអាចមានឱកាសបម្រើសហគមន៍កាន់តែច្រើនទៀតគោលដៅនៃសាលាមិនមែនបើកសាលាដើម្បីរកលុយបំពេញឬក៏ជួយឬក៏សម្រាប់ផលប្រយោជន៍របស់បុគ្គលណាម្នាក់អត់ទេសាលារៀនជីវិតថ្មីគឺសម្រាប់ប្រយោជន៍សហគមន៍អេមែនសាលារៀនជីវិតថ្មីគឺសម្រាប់កសាងគ្រឹះបរិស័ទចូលរួមកសាងគ្រឹះបរិស័ទជំនាន់ក្រោយតាមរយៈប្រព័ន្ធអប់រំដែលយើងមានហើយសាលារៀនជីវិតថ្មីយើងគួរតែមានច្រើនកន្លែងដែរសប្ដាហ៍ថ្ងៃយើងមានតែមួយទីតាំងប៉ុណ្ណោះ
ប៉ុន្តែយើងមានតូចយើងចាប់ដើមតូចសិនហើយយើងមានគម្រោងដើម្បីនឹងពង្រីកបោះទីតាំងនៅតាមកន្លែងផ្សេងផ្សេងទៀតដែរប៉ុន្តែដើម្បីឲ្យយើងអាចមានឱកាសពង្រីកទីតាំងកន្លែងផ្សេងផ្សេងទៀតបានលុះត្រាតែយើងមានទីតាំងអចិន្ត្រៃយ៍មួយសិនពេលបច្ចុប្បន្នយើងជួលគេហើយយើងជួលគេតាំងពីឆ្នាំ2003ខ្ញុំនិយាយត្រង់យើងដើរជួលហើយរឹងរើពេលដាច់កងត្រាម្ដងយើងរើអស់លោកបងប្អូនប្រហែលអ្នកមានប័ណ្ណពិសោធន៍នៅផ្ទះជួលហើយចាប់កងត្រារើចាប់កងត្រារើចុងក្រោយយើងគ្រាន់តែលឺថារើផ្ទះយើងព្រឺសបុលហ្មងព្រឺបុលខ្ញាក់ហ្មងលោកគ្រូគុំនិយាយពាក្យហ្នឹងខ្ញុំព្រឺសបុលហ្មងខ្ញុំប្រាប់អស់លោកបងប្អូនរើផ្ទះហាប្រៀបធៀបជាមួយនឹងរើសាលាខុសគ្នាមេឃដីរើសាលាយើងព្រឺសបុលយើងនឹងទៅទៀតប៉ុន្តែអ្វីមួយដែលយើងជឿថាព្រះអង្គគាត់ប៉ះទៅយើងមានគឺព្រះអង្គគាត់ទៅយើងមានទីតាំងតខ្លួនរបស់យើងជាជាងការយើងចាយលុយទៅលើការជួលប៉ុន្តែយើងជ្រើសរើសយកលុយនោះឲ្យคล้ายទៅជាអាហារូបករណ៍ទៅដល់សិស្សដែលក្រីក្រអត់អាចបង់លុយចូលបានយកអាលុយថ្លៃជួលហ្នឹងធ្វើជាអាហារូបករណ៍ឲ្យសិស្សចូលរៀនវិញហ្នឹងគឺជាដួងចិត្តរបស់យើងទាំងអស់គ្នាហើយមកដល់ពេលបច្ចុប្បន្ននេះយើងអរគុណព្រះអង្គសូមទៅស្លាយមួយទៀតយើងមានគម្រោងដើម្បីនឹងសាងសង់អាគារក្រុមជំនុំសូមទោសសាងសង់អាគារសាលារៀនជីវិតថ្មីបាទយើងបានច្បាប់សាងសង់ហើយយើងបានច្បាប់សាងសង់ហើយយើងទំបានច្បាប់សាងសង់បាយ2ខែមុននេះហើយអស់លោកបងប្អូនមួយចំនួនបានឃើញមានបុកគ្រឹះមានអីផ្សេងផ្សេងយើងចាប់ដើមដាក់សសរគ្រឹះហើយអស់ហើយហើយយើងមានក្រុមហ៊ុនដែលជាក្រុមហ៊ុនគ្រឹះបរិស័ទមួយដែលល្អជួយយើងនៅក្នុងការសាងសង់ផងដែរហើយយើងសាងសង់នៅលើដីរបស់ក្រុមជំនុំជីវិតថ្មីមួយយើងប្រើប្រាស់ដី 1/3 នៃក្រុមជំនុំរបស់យើងកំពុងតែសាងសង់នៅលើដីយើងពេលបច្ចុប្បន្ននេះចម្ងាយប្រហែលជាក្នុង10នាទីពីអគារនេះទៅទេចិត្តមែនតើយើងដើរក៏ដល់ដែរចិត្តមែនតើហើយយើងមានគម្រោងដើម្បីនឹងសាងសង់អគារដែលអាចដាក់បានសិស្ស300ជាងអ្នកក្នុងមួយឆ្នាំអញ្ចឹងយើងអាចមានឱកាសពង្រីកហើយយើងមានឱកាសដើម្បីធ្វើកិច្ចការកាន់តែច្រើនទៀតតាមរយៈសាលារៀនជីវិតថ្មីយើងមានច្បាប់សាងសង់យើងមានផែនការយើងមានគម្រោងយើងមានប្លង់សាងសង់ច្បាស់សូមទៅស្លាយមួយទៀតយើងនៅខ្វះតលុយសាងសង់អរលោកបងប្អូនប្រមាណអ្នកជឿថាព្រះអង្គអាចធ្វើការអស្ចារ្យជាមួយខ្ញុំបានខ្ញុំជឿថាព្រះអង្គក៏ប្រទីធ្វើការអស្ចារ្យអេមែនដើម្បីសាងសង់សាលាយើងត្រូវការលុយសរុបទាំងអស់ច្រើនមែនទែនដើម្បីក្នុងការសាងសង់ហើយនៅក្នុងការសាងសង់ផងដែរយើងបានលុយដំណាក់កាលយើងបែងចែកការសាងសង់ជា2ដំណាក់កាលដំណាក់កាលទី1យើងត្រូវការ225,000យើងនៅខ្វះ225,000ដំណាក់កាលទី2ដែលយើងបានលុយសាងសង់នោះហើយគឺ165,000យើងមានបងប្អូនរបស់យើងរួមជំនឿនៅក្នុងប្រទេសផ្សេងផ្សេងទៀតគាត់បានសហការជាមួយយើងចូលរួមដើម្បីសាងសង់ហើយយើងបានរោថែមទៀតទាំងក្នុងស្រុកទាំងក្រៅស្រុកនៅក្នុងអវៈសាងសង់ទី1របស់យើងគឺបានរហូតដល់62%ហើយយើងនៅសល់តែ225,000ទៀតតែប៉ុណ្ណោះហើយព្រះអង្គកំពុងតែធ្វើការអស្ចារ្យខ្ញុំជឿជាក់ថាព្រះអង្គក៏នឹងធ្វើការអស្ចារ្យតាមរយៈក្រុមជំនុំជីវិតថ្មីគឺតាមរយៈអស់លោកបងប្អូនទាំងអស់គ្នាផងដែរអេមែនអស់លោកបងប្អូនអាចក្រោកឈរឡើងអស់លោកបងប្អូនបានឮអំពីទាំងនិមិត្តក្រុមជំនុំហេតុអីបានជាយើងជឿលើនិមិត្តរបស់ក្រុមជំនុំអស់លោកបងប្អូនបានឮអំពីកិច្ចការដែលយើងធ្វើស្របតាមនិមិត្តរបស់ក្រុមជំនុំខ្ញុំចង់អញ្ជើញអស់លោកបងប្អូនអស់គ្នាចូលរួមអធិដ្ឋានអធិដ្ឋានសម្រាប់អស់លោកបងប្អូនខ្លួនឯងផ្ទាល់ដើម្បីអស់លោកបងប្អូនបន្តរីកចម្រើនឡើងនៅក្នុងព្រះបន្ទូលព្រះអង្គដើម្បីឲ្យយើងស្គាល់សេចក្តីពិត
ហើយជាសេចក្តីពិតដែលជួយយើងឲ្យពេញលក្ខណៈដូចព្រះគ្រីស្ទយើងចង់រស់នៅជីវិតយើងដូចព្រះគ្រីស្ទអេមែនជីវិតដែលដើរលើទឹកជីវិតដែលប្រោះអ្នកជំងឺឲ្យបានជាសះស្បើយជីវិតដែលបញ្ជាទៅកាន់ព្យុះបក់បោកផ្សេងផ្សេងឲ្យឈប់ជីវិតដែលផ្ដល់ជីវិតដល់អ្នកដទៃផ្សេងទៀតអធិដ្ឋានសម្រាប់ខ្លួនឯងជ្រើសរើសសកម្មភាពមួយចំនួនកែទម្លាប់មួយចំនួនដើម្បីជ្រើសរើសការរីកចម្រើនឡើងលោក John Maxwell គាត់បានសរសេរសភៅមួយឈ្មោះហៅថាសារៈសំខាន់សម្រាប់ថ្ងៃនេះគាត់សរសេរទៅកាន់អ្នកដែលអត់ជឿព្រះអង្គប៉ុន្តែគាត់សរសេរចេញពីគោលលទ្ធិចេញពីគោលការណ៍ព្រះគម្ពីរទាំងអស់ពីព្រោះគាត់ជាគ្រូអធិប្បាយគាត់ជាគ្រូគង្គាត់ធ្លាប់ជាគ្រូគង្វាលគាត់ជាគ្រូបរិស័ទដែលរឹងមាំជាទីបំផុតគាត់សរសេរមេរៀនរបស់គាត់ទាំងប្រមាណចេញពីព្រះគម្ពីរទាំងអស់ប៉ុន្តែសរសេរទៅកាន់អ្នកអត់ជឿគាត់និយាយថាចូលជ្រើសរើសធ្វើជាមនុស្សដែលចូលរួមផ្លាស់ប្រែអស់លោកបងប្អូនដឹងទេព្រះអង្គត្រាស់ហៅអស់លោកបងប្អូនអស់គ្នាឲ្យក្លាយជាមនុស្សដែលផ្លាស់ប្រែមិនមែនផ្លាស់ប្រែខ្លួនឯងមិនមែនផ្លាស់ប្រែសង្គមដែលនៅជុំវិញយើងផ្លាស់ប្រែនៅក្នុងវិស័យទាំងប៉ុន្មានចូលស្វែងយល់អំពីព្រះអំណោយទានអំពីទេពកុសលដែលព្រះអង្គបានដាក់នៅក្នុងជីវិតអស់លោកបងប្អូនពីព្រោះព្រះអង្គក៏បហារតីឲ្យអស់លោកបងប្អូនប្រើប្រាស់ទេពកុសលប្រើប្រាស់ព្រះអំណោយទានទាំងអស់នោះដើម្បីចូលរួមកសាងព្រះកាយរបស់ព្រះគ្រីស្ទប្រាជ្ញាចិត្តចូលរួមក្នុងក្រុមជំនុំតាមតំបន់គុំធ្វើគុំរស់នៅជាគ្រឹះបរិស័ទដែលទេសចរហើយអត់ដែលមានវិហារណាមួយជាវិហាររបស់គាត់ពិតប្រាកដអត់មានគ្រូគង្វាលណាមួយជាគ្រូគង្វាលពិតប្រាកដរបស់គាត់អត់មានក្រុមកោសិកាណាមួយអត់មានមនុស្សមកក្រុមណាមួយដែលស្គាល់គាត់ពិតប្រាកដពីព្រោះគាត់ត្រាច់ចោលរហូតប៉ុន្តែជ្រើសរើសក្រុមជំនុំមួយដើម្បីយើងបន្តរីកចម្រើនឡើងជ្រើសរើសក្រុមជំនុំមួយដែលព្រះអង្គត្រាស់ហៅយើងដើម្បីឲ្យយើងក្លាយទៅជាសសរមួយនៅក្នុងការចូលរួមបំផ្លាស់បំប្រែសង្គមរបស់យើងចុងក្រោយនៅក្នុងសភៅដែលលោកចនមិចស្វែគាត់និយាយគាត់ថាបើសិនបើយើងចង់ឆ្លើយតបចង់ខ្លាយទៅជាមនុស្សដែលនាំនៅការផ្លាស់ប្រែវិជ្ជមាននៅក្នុងសង្គមរបស់យើងជ្រើសរើសធ្វើពីថ្ងៃនេះទៅគុំចាំថ្ងៃស្អែកគុំចាំថ្ងៃស្អែកបើអស់លោកបងប្អូនចង់ជ្រើសរើសបន្តរីកចម្រើនឡើងនៅក្នុងព្រះបន្ទូលព្រះអង្គជ្រើសរើសចុះឈ្មោះឲ្យហើយនៅតុពលមានថ្ងៃណាំងគុំចាំថ្ងៃស្អែកពីព្រោះស្អែកហើយមានស្អែកទៀតប៉ុន្តែជ្រើសរើសថ្ងៃនេះឲ្យហើយអធិដ្ឋានសម្រាប់អ្វីដែលព្រះអង្គគាត់ប្រហាតិចដាក់នៅក្នុងជីវិតអស់លោកបងប្អូនតោះខ្ញុំថ្ងៃនេះខ្ញុំយឺតពេលប៉ុន្តែខ្ញុំសូមចិត្តពីអស់លោកបងប្អូនអស់គ្នាសូម5នាទីទៀតពីអស់លោកបងប្អូនអស់គ្នាទី1ខ្ញុំសូមអស់លោកបងប្អូនអធិដ្ឋានសម្រាប់ខ្លួនឯងបន្តរីកចម្រើនឡើងនៅក្នុងព្រះអង្គទី2អធិដ្ឋានសម្រាប់និមិត្តដែលព្រះអង្គបានដាក់ឲ្យក្រុមជំនុំជីវិតថ្មីដែលជាក្រុមជំនុំរបស់អស់លោកបងប្អូនអេមែនខ្ញុំសូមបញ្ជាក់ម្ដងទៀតឲ្យច្បាស់មិនមែនក្រុមជំនុំរបស់ខ្ញុំតែម្នាក់ឯងទេជាក្រុមជំនុំរបស់អស់លោកបងប្អូនស្ថិតនៅក្រោមការដឹកនាំរបស់ព្រះគ្រីស្ទអេមែនអធិដ្ឋានអធិដ្ឋានសម្រាប់សាលារៀនជីវិតថ្មីដែលកំពុងត្រូវការលុយ200,000ជាងដុល្លារដើម្បីបង្ហើយនៅការសាងសង់របស់យើងនៅខាងក្រៅមានតុពលមានអំពីសាលាជីវិតថ្មីអស់លោកបងប្អូនត្រូវការពលមានអីនៅទីនោះមានបើមិនអស់លោកបងប្អូនព្រះអង្គប៉ះពាល់ចិត្តចង់ថ្វាយដង្វាយមួយចំនួនថ្វាយដង្វាយចុះមានតុកពលមាននៅខាងក្រៅមានធុងដង្វាយនៅខាងក្រៅអស់លោកបងប្អូនអាចថ្វាយទៅកាន់សាលារៀនជីវិតថ្មីបានតោះសូមលើកសំឡេងឡើងហើយចាប់ដើមអធិដ្ឋាននៅពេលនេះ Hallelujah Hallelujah For apoko shake tatata pokora maka shake Hallelujah Hallelujah បើ
បិតានៃទូបង្គំព្រះម្ចាស់គុណអស់ប្រគុណទ្រង់ព្រះម្ចាស់ហើយសម្រាប់បងប្អូនរបស់ទូបង្គំម្នាក់ម្នាក់នៅក្នុងបន្ទប់នេះព្រះម្ចាស់បិតានៃទូបង្គំយើងសរសើរដំកើងព្រះអង្គព្រះម្ចាស់ហើយនៅអ្វីដែលព្រះអង្គបានធ្វើនៅក្នុងជីវិតរបស់យើងព្រះម្ចាស់ហើយព្រះអង្គបានធ្វើលើសពីអ្វីដែលយើងនឹកស្មានដល់ទៅទៀតលើសពីអ្វីដែលយើងអាចធ្វើបានទៅទៀតព្រះម្ចាស់ហើយព្រះបិតានៃទូបង្គំយើងជ្រើសរើសរស់នៅក្រោមការដឹកនាំរបស់ព្រះអង្គយើងជ្រើសរើសរស់នៅក្រោមការមើលថែរបស់ព្រះអង្គព្រះម្ចាស់ហើយបិតានៃទូបង្គំព្រះម្ចាស់យើងរួមចិត្តគំនិតតែមួយយើងអធិដ្ឋានសម្រាប់និមិត្តនៅក្នុងក្រុមជំនុំដែលព្រះអង្គបានប្រទានដល់យើងព្រះម្ចាស់ហើយព្រះអង្គឲ្យសូមព្រះអង្គបានផ្ដល់ពរទៅដល់កិច្ចការគ្រប់បែបយ៉ាងដល់យើងម្នាក់ម្នាក់ព្រះម្ចាស់ដើម្បីឲ្យយើងក្លាយទៅជាចំណែកនៅក្នុងការកសាងព្រះកាយរបស់ព្រះអង្គឲ្យរឹងមាំព្រះម្ចាស់ហើយយើងក៏នឹកចាំពីសាលារៀនជីវិតថ្មីព្រះម្ចាស់ហើយព្រះអង្គឲ្យសូមប្រទានពរដល់សាលារៀនជីវិតថ្មីនៅចំនួនដែលយើងត្រូវការព្រះម្ចាស់ហើយដើម្បីឲ្យយើងអាចបំរើទៅដល់សហគមន៍ដើម្បីឲ្យយើងអាចប្រើប្រាស់សាលាក្លាយជាឧបករណ៍ដែលផ្ដល់នូវការអប់រំយ៉ាងល្អប្រសើរបំផុតជាឱកាសព្រះម្ចាស់ហើយឲ្យយើងបានរីកចម្រើនឡើងពីវ័យក្មេងដោយស្គាល់ព្រះបន្ទូលរបស់ព្រះអង្គតាមរយៈសាលារៀនជីវិតថ្មីព្រះម្ចាស់គុណអស់ប្រគុណទ្រង់ព្រះម្ចាស់គុណអធិដ្ឋានហើយគុណសូមថ្វាយរាល់គ្រប់ទាំងកិច្ចការដែលយើងធ្វើព្រះម្ចាស់ហើយនិងបងប្អូនបាទទូបង្គំទាំងអស់គ្នាដែលនៅក្នុងបន្ទប់នេះដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនហាឡេលូយ៉ាប្រសិនអស់លោកបងប្អូនត្រូវការការអធិដ្ឋានឬអស់លោកបងប្អូនមួយចំនួនសម្រាប់ចិត្តថាថ្ងៃនេះខ្ញុំចង់ថ្វាយជីវិតរបស់ខ្ញុំហើយយើងព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះក្នុងជីវិតរបស់ខ្ញុំឬអស់លោកបងប្អូនត្រូវការការអធិដ្ឋានផ្សេងផ្សេងសូមអញ្ជើញឡើងមកខាងមុខយើងមានអ្នកដឹកនាំយើងនៅទីនេះជួបជាមួយនឹងអស់លោកបងប្អូនអធិដ្ឋានជាមួយអស់លោកបងប្អូនការចោះឈ្មោះសិក្សាអ្នកព្រះគម្ពីរមាននៅតុព័ត៌មាននៅខាងក្រៅសូមព្រះអង្គប្រទានពរ